នេះគឺជាការខូចខាតរបស់ដែលមានតម្លៃថ្លៃរួមជាមួយនឹងបុគ្គលិកកម្ពុជាមហាធ្វើការដែលធ្វើឲ្យគេគ្រប់គ្នាខ្លាចរអាតែម្ដងនៅពេលដែលគេប្រើឲ្យជូតឡានស្រាប់តែគេយកសាប៊ូបាញ់ចំពីលើខ្លួនបែបនេះហើយកំពុងតែមុជទឹកហើយតាមមានរបាយការណ៍ឡើងនៅពេលដែលគេគ្រប់គ្នាកំពុងតែគេងលក់ក្នុងសបិនមិនដឹងថាលោកពូនេះធ្វើការបែបម៉ានោះទេបែរជាយកម៉ូទ័រទៅកាត់ជាមួយនឹងអំពងទុយោដែលមានទឹកកំពុងតែបាញ់យ៉ាងខ្លាំងតែម្ដងនៅពេលដែលលោកអ្នកកំពុងតែព្យាយាមមួយយ៉ាងខ្លាំងប៉ុន្តែដៃគូម្ខាងទៀតហាក់ដូចជាកំពុងតែលេងសើចមានអារម្មណ៍យ៉ាងណានៅពេលដែលគេកំពុងតែអាម្ខាងទៀតមើលមិនឃើញស្រាប់តែលោកពូម្នាក់នេះបានយកដង្កាប់ទៅគៀបយ៉ាងជាប់ធ្វើឲ្យគេម្ខាងទៀតខឹងយ៉ាងខ្លាំងកំពុងតែជក់ដៃរៀបការ៉ូបែរជាលួចដូរញញួរពិតជាក្តៅក្រហាយមែនគេឲ្យគិតមុនគូប៉ុន្តែពូនេះគូឲ្យបានគិតជាប់ជើងតែម្ដងចាប់ខុសបោកដកឬមួយក៏យ៉ាងណាហើយអ្វីបានជាវាមានភ្លើងពិតជាមិនធម្មតាមែនបែរជាយកម៉ូទ័រមកទម្លុះជាមួយនឹងឥតទៅវិញតើមានអ្វីជាប់បើសិនជាទម្លុះបែបនេះទៅហើយអូមែន you got another crack bro នៅពេលដែលអ្នកគិតថារ៉ូណាល់ដូចូលខ្លួនខំប្រឹងវាឡើងស្អាហាត់បែរជាមកខូចក្តៅក្រហាយពេកដំចូលក្នុងអូ my god មើលលោកពូម្នាក់នេះកំពុងតែចាក់ប្រេងបែរជាមិនយកអ្វីមកដាក់នោះទេអូខេឥឡូវយើងមកមើលទាំងអស់គ្នាជាមួយនឹងប្រូម្នាក់នេះកំពុងតែមួប៉ុន្តែបែរជាមួខុសបច្ចេកទេសហើយខឹងទៅវិញទម្លាក់ពូកមកពីជាន់លើខំគិតថាត្រឲ្យជាប់ប៉ុន្តែបែរជាមិនជាប់តាមមានអ្វីកើតឡើងបែរជាមកកំទេចផ្លូវដែលទើបនឹងចាក់ទៅវិញកំពុងតែបាញ់ទឹកលាងទ្រុងជ្រូកប៉ុន្តែជ្រូកនោះមិនដឹងថៃវាបែរជារត់មកពូនេះជិះតែម្ដងតាមដានព័ត៌មានគ្រប់ពេលវេលាស្រាប់តែគេលួចដិតពីខាងក្រៅពេលខ្លះការងារយើងត្រូវតែប្រើគំនិតដូចជាប្រមអ្នកនេះធ្វើសំណង់តែមានគំនិតច្នៃប្រឌិតទីបំផុតខូចខ្ទេចខ្ទីបើកទៅចុះទៅលាងជើងប៉ុន្តែបែរជាជ្រុលទៅធ្លាក់ទៅខាងក្រោមតើគិតបែបណាបានជាយកខ្សែមកចងជាប់ជាមួយនឹងកង់ជក់ខ្លាំងពេកឲ្យឈប់មិនព្រមឈប់នោះទេទោះបីជាគេខាត់ក៏មិនចង់ឈប់ដែរជើងកាត់ទឿនោះទេប៉ុន្តែចង់ជិះម៉ូតូធំសាំងលេខដាក់លេខ1ប៉ុន្តែបែរជាទប់លំនឹងមិនជាប់ដួលអ្នករុញទៅវិញខំពាក់ស្បែកជើងគិតថាមិនអោយប្រឡាក់ខោអាវទីបំផុតលើសដើមនេះកំពុងតែរុញស្មៅស្រាប់តែទប់មិនជាប់នោះទេធ្ងន់ដល់ដួលខ្ទេចអស់ទីវែងអូខេគិតថាកោះស្រាឲ្យផ្ទុះឡើងទៅលើប៉ុន្តែបែរជាមិនផ្ទុះនៅពេលដែលពួកម៉ាក់របស់លោកអ្នកទេប្រាប់ថាមកឲ្យលឿនសាច់ខ្លែមឆ្អិនឥឡូវហើយលែងបារម្ភទៀតហើយរឿងខ្វះខ្សែចងបើសិនជាមានកញ្ញាម៉ាប់នៅក្នុងផ្ទះជាមួយទៅហើយចាប់ប្រាំងមិនតនោះទេ Goodbye lesson here ប្រហែលជាធ្លាក់លូក៏មិនដឹងខំប្រឹងយកដៃទប់ឲ្យជាប់ដើម្បីកុំឲ្យបេវាធ្លាក់ចូលទៅក្នុងនោះប៉ុន្តែទីបំផុតនៅតែធ្លាក់ទៅតែបាននៅពេលដែលការងាររបស់លោកអ្នកដល់កម្រិតកំពូលលោកអ្នកលែងបារម្ភអ្វីទាំងអស់ដោយគ្រាន់តែអង្គុយហើយហុចម្ដងមួយបែបនេះបើសិនជាខ្វះរទេះក្នុងការដាក់ស្រូវអូខេមានឡានបែបនេះអាចធ្វើបានប៉ុន្តែប្រហែលជាអាចខ្ទេចឡានបើសិនជាអត់សុខខ្លាំងណាស់អាចធ្វើបែបនេះបានបើសិនជាកំពុងតែរវល់ខ្លាំងយកទៅបៀកគូតមកឲ្យជាប់ពេលខ្លះយើងអាចកែច្នៃកន្លែងការងាររបស់យើងទៅជាកន្លែងលេងសប្បាយដូចជាបរិភោគម្នាក់នេះ
ប៉ុន្តែកុំលេងជ្រុលពេកប្រយ័ត្នមេជេខ្ជិលលៀងឡានមែនទេអូខេបើលៀងអស់តែ 15,000 ប៉ុន្តែនេះអស់រាប់រយគេកំពុងចាក់ទឹកដើម្បីឲ្យវាត្រជាក់ខួងទំលុះប៉ុន្តែចាក់ខុសបច្ចេកទេសនៅពេលដែលលោកអ្នកមិនដឹងអំពីរបៀបក្នុងការធ្វើការប៉ុន្តែគេប្រើទៅឲ្យធ្វើពិតជារញ៉េរញ៉ៃមែនតើគាត់គួរតែចេញតាមផ្លូវណាបើសិនជាវាខ្ពស់ដល់ថ្នាក់នេះមិនដឹងថាចូលតាមណាឡើយព្រោះតែស្ដាយអាចកំបោរខ្លាំងពេកត្រូវតែជោកដាក់ចូលទៅខាងក្នុងវិញនៅពេលដែលក្រឡាប់ទៅបាយតែបន្តិចនោះទេប៉ុន្តែអ្នកទាញនេះធ្វើឲ្យទឹះបាយកាន់តែធំនេះគេកំពុងតែដឹកថ្មយ៉ាងវែងហើយធំប៉ុន្តែបាយជាមកទឹះមិនអាចទៅមុខរួចក្រោយក៏ទៅមិនរួចពិតជាសបាយខ្លាំងណាស់មែនទេបលែងវាចោលហើយរមទៅតាមចង្វាក់ភ្លេងនិងសំឡេងរបស់វាតែម្ដងហើយអ្វីបានជាមិនយកអ្វីមកត្រង់វាឲ្យស្រួលទៅនៅពេលដែលលោកអ្នកជឿទុកចិត្តនរណាម្នាក់ហើយខំទៅមើលប៉ុន្តែទីបំផុតចាញ់បោកគេប្រដាប់លើកអីវ៉ាន់នេះខ្ទេចខ្ទីបានចូលទៅខាងក្នុងទូកុងតឺន័រមើលចុះពិតជាមិនធម្មតាមែនគិតថាធ្ងន់ហេតុអ្វីក៏ធ្ងន់ខុសពីធម្មតាតាមពិតចឹងសោះនៅពេលដែលយើងកំពុងតែនិយាយជាមួយគេរឿងអ្វីមួយមិនចាប់អារម្មណ៍គេមកចងជើងបែបនេះអូខេឥឡូវយើងមកមើលអ្នកមិញអ្នកនេះគាត់កំពុងតែធ្វើការទៅពញាក់គាត់ភ្ញាក់ខ្ទេចខ្ទីអស់ថ្មងពេលខ្លះក្បាលពោះក៏មានប្រយោជន៍ដែរនេះគឺជាការសាកល្បងឲ្យវាខ្លុំឲ្យខ្លាំងប៉ុន្តែបែរជាផ្ទុះលោសូតាបឹងបើសិនជាឃើញក្រុមការងារបែបនេះតើលោកអ្នកមានអារម្មណ៍បែបណាគិតថាវាខ្លាំងប៉ុន្តែដើមឈើតូចបែរជាដាច់ដុំថ្មនេះធ្ងន់ណាស់លើកមិនរួចនោះទេរហូតទោតែបះគូឡើងលើឡាននេះបើកទៅយ៉ាងខ្លាំងប៉ុន្តែត្រូវបាំងតិចតិចអស់នៅពេលដែលលោកអ្នកមិនមានភ្លើងទៅដល់ហើយចង់កាត់កន្លែងណាមួយនេះជាវិធីដ៏ល្អលើកឲ្យវាងើបឡើងត្រង់មកវិញប៉ុន្តែបែរជារអិលធ្លាក់ទៅក្រោមកាន់តែជ្រៅបើកជ្រុលចង្កូតចូលទៅក្នុងដីផុងពាក់កណ្ដាលកំពុងតែឆ្ងាញ់ផងបែរជាមកចាក់សោចេញមិនរួចទៅទៅសោះមិនដឹងថាអ្នកនៅខាងក្នុងយ៉ាងណាយ៉ាងណីនោះទេដាក់កណ្ដាលមួយចូលទៅក្នុងនោះអ្នកបើកនេះប្រហែលជាមិនមានបច្ចេកទេសនោះទេបានជាបើកខូចខ្ទេចអស់មើលទៅស្មានតែធ្ងន់ណាស់ប៉ុន្តែវាស្រាពិតមែនកំពុងតែឆ្ងាញ់អាចផងប៉ុន្តែបែរជាមកលើកឲ្យរញ៉េរញ៉ៃក៏ទៀតតិចទីពុយទៅបដោយធ្វើការជាមួយគ្នាប៉ុន្តែមិនយល់ចិត្តគ្នានោះទេដំខោលហូតពូខាងនោះនៅពេលដែលលោកអ្នកដាក់ម្លិះហើយហើយមកធ្វើការវិញគឺវាបែបនេះតែម្ដងយើងត្រូវតែចេះស្រឡាញ់ការងារពេលខ្លះយើងអាចធ្វើវាបានបើមិនចេះលើកនោះទេមិនបាច់លើកឡើយនោមតែខូចបោះគេខ្ទេចអស់ទេសុំមើលកំដាក់ភ្នែកឲ្យសោះលោកពូពាក់អសកំពុងតែរញ៉ែឡានថយក្រោយហើយគាត់បញ្ជាគេខំប្រឹងជន់គេមានណាគេខំប្រឹងជួយវាហើយប៉ុន្តែវាមិនដឹងគុណគេនោះទេបែរជាមករករឿងគេទៀតនៅពេលដែលមេរបស់លោកអ្នកប្រាប់ថាកង់ Excavator 2 That routine All right, I'll get with flat. We're good.ប្រហែលជាអ្នកលើកទូកុងតឺន័រដាក់នោះប្រហែលជាគិតខុសបានជាលើកមកដាក់បញ្ច្រាស់បែបនេះ